បាទសួស្តីប្រិយមិត្តទស្សនិកជនក្នុងវីដេអូមួយនេះខ្ញុំលើកយកអត្ថបទព័ត៌មានដែលមានចំណងជើងថាយាយយ້ອຍមិនមានបំណងផ្សះផ្សាកូននិងគូដណ្ដឹងទេព្រោះតែមូលហេតុមួយដោយលើកឡើងថាបាទសម្រាប់ព័ត៌មានលម្អិតខ្ញុំនឹងចាប់ផ្ដើមអានតែម្ដងរំលឹកឡើងវិញបន្តិចថាកាលពីពេលថ្មីថ្មីកន្លងផុតទៅយោងទៅតាមប្រភពគណនីគូដណ្ដឹងរបស់នាយប្រេតដែលមានឈ្មោះថាតៃឡូណឺបានធ្វើការបង្ហោះសារយ៉ាងប្លែកមួយនិងអារម្មណ៍មួយយ៉ាងឈឺចាប់យ៉ាងដូចនេះថាការដែលត្រឡប់មកប្រើជីវិតម្នាក់ឯងហើយដើរចេញពីកន្លែងដែលតែងតែធ្វើឲ្យយើងឈឺចាប់កន្លែងដែលយើងធ្លាប់បានគេមិនផ្ដល់តម្លៃទើបយើងដឹងថាជីវិតរបស់យើងមានន័យបំផុតទោះបីថាកន្លងមកធ្លាប់ល្ងង់ឆ្អែតឆ្អន់ក៏មិនបានបន្ទោសខ្លួនឯងចាត់ទុកវាជាបទពិសោធន៍ចាត់ទុកវាជាមេរៀនជីវិតសំខាន់ពេលនេះមានអារម្មណ៍ធូរស្រាល single life ងាកមកយាយយ້ອຍវិញដែលជាតារាកំ pl ែងនិងជាអ្នកចម្រៀងអាយ៉ៃជើងចាស់ដៃគូឆ្លោឆ្លងជាមួយនឹងលោកព្រំមាញបានធ្វើការរៀបរាប់យ៉ាងដូចនេះថាគឺជាការពិតដល់ផ្លូវបំបែកមែនប៉ុន្តែអ្នកស្រីចាត់ទុករឿងនេះជារឿងក្មេងៗគាត់មិនសម្របសម្រួលលើរឿងរបស់គេឡើយព្រោះសំខាន់នៅលើសម័យខ្លួនរបស់អ្នកទាំងពីរយាយយ້ອຍនិយាយតាមទូរស័ព្ទកាលពីថ្ងៃទី20ខែសីហាយ៉ាងខ្លីៗថាអូរឿងពួកគេបែកគ្នានឹងគឺបែកមែនគឺពិតជាបែកមែនប៉ុន្តែខ្ញុំមិនដឹងមូលហេតុធ្វើឲ្យពួកគេបែកគ្នានឹងទេនិយាយទៅរឿងនឹងជារឿងរបស់ក្មេងៗអញ្ចឹងខ្ញុំមិនដឹងទេថាម៉េចបានគេបែកគ្នានឹងបាទសម្រាប់អត្ថបទព័ត៌មានខ្លីមួយនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះ។